OK ណាសួស្តីអ្នកនរគ្នាបាទវិលត្រឡប់ជាមួយខ្ញុំបាទបាទស្មីបាទហើយថ្ងៃនេះគឺខ្ញុំមកប្រាប់អ្នកនរគ្នាទៀតហើយរបៀបឲ្យបាទ clean device បាទ clean device ឬក៏ clean ពពួកចោលឬក៏ពពួកដែលយើងអត់ដឹងនៅក្នុង Telegram អ្នកនរគ្នាអញ្ចឹងគ្នាយើងគាត់សួរខ្ញុំច្រើនថារបៀបធ្វើម៉េចដើម្បី clean device នៅក្នុង Telegram អញ្ចឹងណាអ្នកនរគ្នា clean ឲ្យអ្នកដែលយើងអត់ដឹងឬក៏មានអ្នកណាគេលួចចូល account ឬក៏លួចចូលក្នុង Telegram របស់យើងយើងអត់ដឹងខ្លួនអញ្ចឹងគឺរបៀបនេះគឺងាយងាយស្រួលស្រួលទៅសម្រាប់គ្នាយើងអ្នកដែលគាត់ចង់ចេះកុំភ្លេចជួយ like ជួយ share ហើយដល់គ្នា share វីដេអូនេះទុកផងប្រយ័ត្នថ្ងៃក្រោយបាត់វីដេអូនឹងឧបមាថាថ្ងៃក្រោយទៅហើយវីដេអូនឹងទៅយូរអញ្ចឹងយើងរត់ឃើញអញ្ចឹងពិបាកអញ្ចឹង share ទុកខ្លួនឯងមួយទៅហ្នឹងហើយដើម្បីការពារនៅថ្ងៃក្រោយបន្តទៀតអ្នកគ្នាកុំឲ្យខ្ញុំពិបាក នៅក្នុងការប្រាប់អ្នកគ្នា OK អញ្ចឹងដោយសារខ្ញុំថ្ងៃនេះខ្ញុំរៀងតណេបន្តិចដែរអញ្ចឹងខ្ញុំធ្វើការមកប្រាប់អ្នកគ្នានេះខ្ញុំធ្វើរៀងតណេដែរទេហ្នឹងហើយបានខ្ញុំប្រាប់ហ្នឹងហើយតោះឥឡូវយើងទៅមើលតគ្នាណាអរគុណច្រើនតោះជួយ share ជួយ like ជួយ follow page ម្នាក់មួយផងក៏ដូចជា subscribe ម្នាក់មួយផងគ្នាយើងអ្នកដែលក្នុង channel YouTube ណា OK ជាដំបូងអ្នកគ្នាចុចកន្លែងនេះបាទកន្លែងពេលថា setting ណាចុចកន្លែង setting ហ្នឹងមកអ្នកគ្នាអូសវាចុះក្រោមមកបាទបន្តិចកត់ជាអ្នកគ្នាឃើញពេលថា device បាទ device បាទឃើញទេចុចទៅនឹងមក OK អញ្ចឹងឲ្យ device របស់យើងគឺមានឲ្យមួយដែរអ្នកគ្នាណាហើយទូរស័ព្ទរបស់យើង13 Pro Max ហើយ device មួយទៀតហ្នឹងគឺ Tecno Pro ឲ្យ 6 Pro អ្នកគ្នាណា Tecno 6 Pro អញ្ចឹងឲ្យ device មាន2ណានៅក្នុងឲ្យ Telegram នេះអញ្ចឹងឲ្យគ្នាយើងខ្លះគាត់មាន device ច្រើននឹងមានអ្នកចូលច្រើនលួចចូលច្រើនអញ្ចឹងទៅអញ្ចឹងអ្នកគ្នាត្រូវតែ clear ត្រូវតែ clean ហ្នឹងហើយដើម្បីសុវត្ថិភាពជាមួយនឹង Telegram របស់យើងហ្នឹងហើយអញ្ចឹងអ្នកគ្នាចុចពាក្យថាបាទនេះបាទ terminate all other access អ្នកគ្នាចុចទៅនឹងមកគឺវាឲ្យ clean ចោលទាំងអស់ហើយអ្នកគ្នាតែបើសិនជាអ្នកគ្នាចង់អញ្ចឹងអ្នកគ្នាចុចលើហ្នឹងក៏បានដែរចុចលើទូរស័ព្ទដែលអ្នកគ្នាចង់ clean ចេញមកហើយចុចឲ្យ other access ក៏បានដែរអ្នកគ្នាអញ្ចឹងគឺអត់មានអីច្រើនទេគឺមានតែប៉ុណ្្នឹងអ្នកគ្នាសង្ឃឹមអ្នកគ្នាពេញចិត្តវីដេអូនេះកុំភ្លេចជួយ share ជួយ like ដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតអរគុណច្រើនអ្នកគ្នា bye bye អ្នកគ្នាជួបគ្នានៅវីដេអូក្រោយណា។